បែកធ្លាយលោករស់ផល្លាប្រធានមន្ទីរសេដ្ឋកិច្ចនិងហិរញ្ញវត្ថុខេត្តឧត្តរមានជ័យកាត់ប្រាក់សាងសង់អគារស្នាក់នៅរបស់មន្ត្រីសាលាដំបូង 3%ខេត្តឧត្តរមានជ័យលោករស់ផល្លាប្រធានមន្ទីរសេដ្ឋកិច្ចនិងហិរញ្ញវត្ថុខេត្តឧត្តរមានជ័យដែលល្បីល្បាញខ្លាំងរឿងអំពើពុករលួយរឿងកាត់ប្រាក់វិចិត្រតាមមន្ទីរអង្គភាពជុំវិញខេត្តក្រុងស្រុកនិងឃុំសង្កាត់ចំនួន 5% កាលពីពេលកន្លងទៅថ្មីៗនេះនៅថ្ងៃទី1ខែកញ្ញាឆ្នាំ2019មានសេចក្តីរាយការណ៍មកថាកាលពីសាងសង់អគារស្នាក់នៅមន្ត្រីសាលាដំបងខេត្តឧត្តរមានជ័យកន្លងទៅលោករស់ផល្លាប្រធានមន្ទីរសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានកាត់ប្រាក់អស់ចំនួន 3% នៅក្នុងទំហំទឹកប្រាក់សាងសង់អគារទាំងមូលសេចក្តីរាយការណ៍បានបន្តថាលោករស់ផល្លានិងលោកអូនហឹបប្រធាននិងអនុប្រធានទាំងពីរខាងលើនេះល្បីល្បាញខាងអំពើពុករលួយជាច្រើនឆ្នាំណាស់មកហើយប្រភពចេញពីតាមបណ្ដាមន្ទីរជុំវិញខេត្តឧត្តរមានជ័យមួយចំនួនបានត្អូញត្អែចំពោះការកាត់នៅប្រាក់វិចិត្រនៅតាមមន្ទីរអស់ 5% ដែរដែលមានការរៀបចំដោយលោកអូនហឹបអនុប្រធានមន្ទីរដោយផ្ទាល់ពីព្រោះតែលោកផល្លាមិនសូវចេញមុខនោះទេទាំងការកាត់ប្រាក់សង់អគារសាលាដំបូង 3% និងប្រាក់វិចិត្រចំនួន 5% ផងដែរប្រភពចេញពីមន្ទីរមួយចំនួនមិនសប្បាយចិត្តនៅក្នុងការកាត់ប្រាក់វិចិត្រពីសំណាក់លោកប្រធាននិងអនុប្រធានមន្ទីរសេដ្ឋកិច្ចនោះទេហើយក៏បានសូមពឹងឲ្យសារព័ត៌មានជួយផ្សព្វផ្សាយដើម្បីឲ្យថ្នាក់ដឹកនាំខាងលើបានដឹងពីរឿងនេះផងដែរនិងជួយកែតម្រង់ឡើងវិញផងចំពោះរឿងអំពើពុករលួយនៅក្នុងមន្ទីរសេដ្ឋកិច្ចនិងហិរញ្ញវត្ថុខេត្តឧត្តរមានជ័យនេះពីព្រោះតាមមន្ទីរនីមួយៗមិនហ៊ានចេញមុខបកស្រាយទេពីព្រោះតែអ្នកសោកនិងអ្នកស៊ីមានទោសស្មើៗគ្នាជុំវិញករណីខាងលើមិនអាចសុំការបំភ្លឺពីលោករស់ផល្លាប្រធានមន្ទីរសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបាននោះទេពីព្រោះតែលេខទូរស័ព្ទ2ខ្សែខាងក្រោមរបស់លោកមិនអាចធ្វើការទំនាក់ទំនងបាន